ស្ត្រីអ្នកមានម្នាក់ទើបតែងងុយគេងស្រាប់តែនាងដឹងថាដៃរបស់នាងត្រូវបានប្តីរបស់នាងចាក់សោដំបងឡើយនាងគិតថាគាត់កំពុងលេងល្បិចអ្វីមួយប៉ុន្តែនាងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងស្រាប់តែគាត់ទាញកាំភ្លើងខ្លីមួយដើមចេញមកអាណាស្រាប់តែភ័យខ្លាចយ៉ាងខ្លាំងពេលឃើញបែបនេះនាងចង់រត់គេចពីកន្លែងដ៏គួរឲ្យភ័យខ្លាចនេះឲ្យបានលឿនតាមដែលអាចធ្វើទៅបានប៉ុន្តែចុងខាងទៀតនៃខ្នោះដៃត្រូវបានចងជាប់នឹងប្តីរបស់នាងបានព្យាយាមអស់ពីសមត្ថភាពប៉ុន្តែមិនអាចរើចេញបានអារម្មណ៍ត្រជាក់បានរត់ចុះតាមឆ្អឹងខ្នងរបស់នាងដើម្បីរត់គេចខ្លួននាងគ្មានជំរឿសអ្វីក្រៅពីអូសប្តីរបស់នាងចុះទៅជាន់ក្រោមទេប៉ុន្តែដោយសារតែគាត់ធ្ងន់ពេកគាត់ក៏ដួលហើយធ្លាក់ពីលើជណ្ដាលទោះជាយ៉ាងណាក៏ដោយគ្រាន់តែគាត់ទាញយ៉ាងខ្លាំងក្លាបន្ទាប់ពីអូសប្តីរបស់នាងទៅមាត់ទ្វារទិដ្ឋភាពនៅខាងក្រៅបានធ្វើឲ្យនាងអស់សង្ឃឹមទាំងស្រុងខាងក្រៅមានពណ៌ទាំងស្រុងមានន័យថាគាត់នឹងត្រជាក់ស្លាប់ប្រសិនបើគាត់ចេញទៅក្រៅដោយគ្មានជំរឿសផ្សេងទៀតនាងបានត្រឡប់ទៅខាងក្នុងវិញហើយចូលទៅក្នុងផ្ទះបាយដើម្បីរកឧបករណ៍ដើម្បីដោះសោខ្នោះដៃប៉ុន្តែនាងរកកាំបិតមិនឃើញនាងបានព្យាយាមហៅប៉ូលីសប៉ុន្តែទូរស័ព្ទរបស់នាងលិចទឹកនិងខូចជាសំណាងល្អនាងបានរកឃើញសោរយន្តមួយក្នុងចំណោមផ្កាហើយដោយការខិតខំប្រឹងប្រែងយ៉ាងខ្លាំងនាងបានអូសប្តីរបស់នាងទៅយានដ្ឋានប៉ុន្តែពេលគាត់បញ្ចូលសោរថយន្តមិនព្រមចាប់ផ្ដើមដំណើរការពេលនោះហើយដែលនាងដឹងថាធុងសាំងត្រូវបានអស់ខណៈពេលដែលអាណាកំពុងស្ថិតក្នុងភាពអស់សង្ឃឹមការថតសម្លេងប្តីរបស់នាងស្រាប់តែលេចចេញមកតាមរយៈប្រព័ន្ធព័ត៌មានកំសាន្តរបស់រថយន្តវាបានបង្ហាញថាស្វាមីរបស់នាងបានដឹងតាំងពីយូរយារណាស់មកហើយថាអាណាតែងតែក្បត់គាត់ជាញឹកញាប់បន្ទាប់ពីរៀបការរួចគាត់បានប្រើការប៉ុនប៉ងធ្វើអត្តឃាតនេះជាការសងសឹកដោយស្បត់ថានឹងធ្វើឲ្យនាងរងទុក្ខវេទនាដ៏អាក្រក់ជាងការស្លាប់ទៅទៀតដោយដឹងថាវាជាអ្វីដែលស្វាមីរបស់នាងកំពុងធ្វើអាណាក៏ឈប់រត់ហើយអូសគាត់ត្រឡប់ទៅក្នុងផ្ទះវិញប៉ុន្តែបន្ទាប់មកព្រឹត្តិការណ៍ដែលមិននឹកស្មានដល់មួយទៀតបានកើតឡើងអ្នកបានផ្ញើអំណោយដ៏អស្ចារ្យមួយមកខ្ញុំខណៈពេលដែលអាណាកំពុងអស់សង្ឃឹមស្រាប់តែមានសម្លេងគោះទ្វារមកធ្វើឲ្យនាងមានសង្ឃឹមបន្តិចទោះជាយ៉ាងណាក៏ដោយពេលនាងបើកទ្វារនាងបានរកឃើញថានោះគឺជាមិត្តភក្តិរបស់ស្វាមីនាងគឺសៀវហីដោយមិននិយាយអ្វីសៀវហីបានសួរថាស្វាមីនាងនៅឯណាអាណាឃើញបែបនេះក៏មិនបានលាក់បាំងអ្វីទាំងអស់ហើយបានបើកទ្វារដោយបង្ហាញឈុតឆាកដ៏គួរឲ្យរន្ធត់មួយដល់សៀវហីខណៈពេលដែលសៀវហីកំពុងភ័យខ្លាចនិងវង្វេងស្មារតីស្រាប់តែមានរថយន្តមួយគ្រឿងបើកមកដល់ឆ្ងាយដោយដឹងថាពួកគេនឹងស្លាប់ប្រសិនបើពួកគេត្រូវបានគេរកឃើញសៀវហីបានប្រាប់អាណាឲ្យលាក់ខ្លួនជាបណ្ដោះអាសន្នហើយក៏ហកថាគ្មាននរណាម្នាក់នៅទីនោះទេទោះជាយ៉ាងណាក៏ដោយបុរសទាំងពីរនាក់នោះមិនមានបំណងចាក់ចេញទេពួកគេបានចាក់កាំបិតចូលទៅក្នុងបេះដូងរបស់សៀវហៃត្រង់បន្ទាប់មករុញទ្វារបើកហើយប្រញាប់ចូលទៅអាណាកំពុងញ័រនៅជ្រុងផ្លូវដោយភ័យខ្លាចថាត្រូវបានគេរកឃើញនិងកំពុងរងទុក្ខវេទនាដ៏គួរឲ្យភ័យខ្លាចមិនយូរប៉ុន្មានចោលប្លន់បានរកឃើញឈាមយ៉ាអៀងច្រើននៅក្នុងបន្ទប់ជាសំណាងល្អអាណាបានអូសប្តីរបស់នាងចេញទៅខាងក្រៅរួចហើយឥឡូវនេះអាណាច្បាស់ជាលែងភ័យខ្លាចទៀតហើយដោយមិននិយាយអ្វីសោះនាងបានទាញប្តីរបស់នាងទៅឃ្លាំងចាប់ពូថៅមួយហើយកាត់ដៃឆ្វេងរបស់គាត់ភ្លាមបន្ទាប់មកអូសសាំងរួចក៏ដើរទៅរកឡាននាងគិតថានាងអាចរត់គេចខ្លួនបានដោយសុវត្ថិភាពប៉ុន្តែផ្ទុយទៅវិញនាងបានរត់ទៅបុកក្រុមចោរដែលកំពុងបោះចោលសាកសពប្តីរបស់នាងក្រុមចោរហាក់ដូចជាបានកត់សម្គាល់ឃើញនាងដើម្បីជួយសង្គ្រោះជីវិតនាងអាណាបានរត់យ៉ាងលឿនទៅជាន់ទី2ហើយរងចាំក្រុមចោរឡើងមកជាន់លើដើម្បីស៊ើបអង្កេតគាត់បានវាយនៅជាន់ក្រោមដោយញួរជនល្មើសម្នាក់ទៀតបានមកដល់យ៉ាងលឿនបន្ទាប់ពីសម្លេងរំខានប៉ុន្តែអាណាក៏បានវាយគាត់ដួលដោយញួររបស់នាងតែមួយដងបន្ទាប់មកអាណាបានប្រញាប់ចេញពីបន្ទប់ហើយចូលទៅក្នុងឡានរបស់នាងប៉ុន្តែជនល្មើសបានតាមទាន់យ៉ាងលឿនអាណាបានព្យាយាមហៅប៉ូលីសប៉ុន្តែជនល្មើសបានអូសនាងចេញពីឡានភ្លាមហើយជាន់ទូរស័ព្ទរបស់នាងយ៉ាងឃោរឃៅបំបែកវាចោលគេជឿថាអាណានឹងប្រឈមមុខនឹងការធ្វើទារុណកម្មដ៏ឈឺចាប់ជាងនេះទៅទៀតដោយមិននិយាយអ្វីសោះចោលប្លន់បានដោះស្បែកជើងរបស់នាងចេញរួចចង្អុលកាំបិតទៅចុងជើងរបស់នាងដោយបង្ខំឲ្យអាណាបង្ហាញបន្សំនេះទៅកាន់បន្ទប់សុវត្ថិភាពរបស់គាត់ដើម្បីជួយសង្គ្រោះជីវិតនាងអាណាបានយល់ព្រមបង្ហាញបន្សំនេះប៉ុន្តែលុះត្រាតែគាត់ដោះសោខ្នោះដៃរបស់នាងចោលប្លន់ដែលគ្មានជំរឿផ្សេងទៀតបានធ្វើតាមទោះជាយ៉ាងណាក៏ដោយនៅពេលដែលគាត់បើកទ្វារបន្ទប់សុវត្ថិភាពគាត់មិនបានរកឃើញមាសឬគ្រឿងអលង្ការនៅខាងក្នុងទេមានតែកន្សែងដៃថ្មីមួយដែលមានសិលាចារឹកថាពេជ្រទាំងអស់នៅក្នុងផ្ទះត្រូវបានលាក់ទុកនៅក្នុងខ្សែករបស់ប្រពន្ធខ្ញុំគឺពេលនោះហើយដែលអាណាបានដឹងថាស្វាមីរបស់នាងបានបោកបញ្ឆោតនាងមុនពេលគាត់ស្លាប់ដូច្នេះការកាត់ផ្តាច់ជីវិតគឺចាំបាច់ដោយភ័យខ្លាចអាណាក៏ប្រញាប់លូករបស់នាងចេញដោយអនុញ្ញាតឲ្យចោរព្យាយាមដោះវាចេញមិនយូរប៉ុន្មានពួកគេបានរកឃើញដង្កៀបមួយគូប៉ុន្តែខ្សែកនោះរឹងខ្លាំងហើយដង្កៀបក៏មិនអាចរើវាចេញបាននៅពេលនោះមេក្រុមចោរបានវាយកូនរបស់គាត់ដោយកំហឹងធ្វើឲ្យគាត់សន្លប់ហើយបន្ទាប់មកព្យាយាមយកខ្សែកពីករបស់អាណាទោះជាយ៉ាងណាក៏ដោយខណៈពេលដែលអ្នកទាំងពីរកំពុងប្រយុទ្ធកូនទាហាននោះបានបុកនឹងវត្ថុដែកមួយនៅលើជញ្ជាំងដោយចៃដន្យហើយវាសនារបស់គាត់ហាក់ដូចជាត្រូវបានសម្រេចឆ្លៀតឱកាសនោះអាណាបានចាប់យកកាំបិតយ៉ាងលឿនដើម្បីការពារខ្លួនប៉ុន្តែនៅពេលនោះមេដឹកនាំនោះមានការខឹងសម្បារយ៉ាងខ្លាំងគាត់បានប្រញាប់ប្រញាល់ទៅមុខហើយចាប់ផ្ដើមវាយប្រហារអាណាថែមទាំងកាត់ផ្លូវរបស់នាងទៀតផងនៅពេលដែលអាណាហៀបនឹងត្រូវគេនាំខ្លួនទៅឆ្ងាយគាត់ស្រាប់តែគាត់សម្គាល់ឃើញដង្កៀបមួយនៅលើដីដោយមិនគិតគាត់បានវាយបំបែកវាចោលហើយក្នុងពេលតែមួយបានចាប់អាណាជាប់នឹងសាកសពរបស់ចោរម្នាក់ទៀតអាណាបានព្យាយាមរត់គេចខ្លួនប៉ុន្តែកម្លាំងរបស់គូប្រកួតគឺគួរឲ្យភ្ញាក់ផ្អើលគាត់បានទៅទាន់សាកសពកូនសិស្សរបស់គាត់យ៉ាងរហ័សហើយចាប់ជើងរបស់គាត់ពេលដែលជនល្មើសហៀបនឹងសម្លាប់អាណាដោយការវាយប្រហារតែមួយដងនាងបានគេចចេញយ៉ាងងាយហើយទឹកកកនៅក្រោមជើងរបស់នាងក៏ប្រេះភ្លាមអ្នកទាំង3ត្រូវបានអូសចូលទៅក្នុងទឹកមនុស្សគ្រប់គ្នាគិតថាអាណានឹងត្រូវវិនាសប៉ុន្តែពួកគេភ្ញាក់ផ្អើលយ៉ាងខ្លាំងនាងជាអ្នកហែលទឹកដ៏ល្អឥតខ្ចោះ
ដោយឆ្លៀតឱកាសពីការភ្លេចភ្លាំងមួយផ្លែតរបស់ជនល្មើសនាងបានចាក់គាត់ស្លាប់នៅក្រោមទឹកបន្ទាប់មកប្រើកាំបិតចាក់ទឹកកកហើយឡើងមកលើផ្ទៃទឹកអាណាមិនដែលនឹកស្មានថាស្វាមីរបស់នាងបានរៀបចំផែនការសងសឹកនេះយ៉ាងល្អិតល្អន់នោះទេទោះជាល្បែងស្លាប់មួយនៅទីបំផុតអាណាលែងជឿលើស្នេហាទៀតហើយនាងគ្រាន់តែដោះចិញ្ចៀនអាពាហ៍ពិពាហ៍ដែលស្វាមីរបស់នាងបានឲ្យនាងចេញហើយទុកវាឲ្យរមៀលចូលទៅក្នុងទឹកដើម្បីជាការរំលឹកដល់ស្នេហាដ៏សោកសៅនេះ